បាទសួស្តីឥឡូវយើងកំពុងតើឈ្មោះមកក្នុងទឹកដីសៀមរាបនៅប៉ែកខាងអេសានឥឡូវយើងបានឈ្មោះមកដល់ប្រាសាទបឹងមាលីដែលប្រាសាទហ្នឹងគឺល្បីល្បាញខ្លាំងមែនទែននៅក្នុងទសវត្សរ៍ទី21នេះឥឡូវប្រាសាទហ្នឹងបានបាក់បែកខ្លះហើយហើយកំពុងតើស្ថិតក្នុងការកែប្រែឡើងវិញ ដូច្នេះយើងនឹងទៅមើលបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការសាងសង់ខាងក្នុងហើយនឹងការរៀបចំបន្ថែមទៀតនៅខាងក្នុង Let's go. ឥឡូវនេះយើងបានបញ្ចប់ទ្រីបនៅបឹងមាលាហើយនេះជាប៉ែកខាងជើងនៃប្រាសាទ